អញ្ចឹងនៅក្នុងមេរៀននេះដែរយើងនឹងមកសិក្សាអំពីវេយ្យាករណ៍នៅក្នុងភាសាបារាំងចំនួន1មេរៀនទៀតតាក់ទងអំពី l'adjectif interrogatif quel ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូរបស់ SALA Let's Learn French ខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះ SALA Let's Learn French គឺជាเพจមួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងមេរៀននេះដែរយើងនឹងមកសិក្សាអំពីវេយ្យាករណ៍នៅក្នុងភាសាបារាំងចំនួន1មេរៀនទៀតទាក់ទងអំពី l'adjectif interrogatif quel l'adjectif interrogatif quel អញ្ចឹងចំពោះ adjectif interrogatif អញ្ចឹងមានន័យថាគឺជាគុណនាមសម្រាប់ចោទសួរ interrogatif មានន័យថាគឺជាប្រភេទសំណួរប្រភេទចោទសួរអញ្ចឹង l'adjectif មានន័យថាគុណនាមអញ្ចឹង l'adjectif interrogatif ហ្នឹងមានន័យថាគឺជាប្រភេទគុណនាមសម្រាប់ចោទសួរអញ្ចឹងគុណនាមសម្រាប់ចោទសួររបស់យើងនៅក្នុងវីដេអូនេះគឺ quel ណាអញ្ចឹងចំពោះពាក្យសម្រាប់ចោទសួរ quel នេះគឺយើងអាចបកបានទៅតាមន័យនីមួយៗដែលយើងអាចបកប្រែបានថាអ្វីឬមួយក៏យើងអាចបកប្រែបានថាមួយណាក៏បានដែរតាមឃ្លានីមួយៗបើសិនជាយើងសួររកអាយុយើងសួរថាតើអ្នកមានអាយុប៉ុន្មានអញ្ចឹងវាអាចបកប្រែបានថាប៉ុន្មានដែរវាអាស្រ័យលើឃ្លានីមួយៗបាទប៉ុន្តែវាមានលក្ខណៈខុសគ្នាពី Kesker ដោយសារតែ Kesker កាលពីយើងរៀនលើកមុនគឺយើងបកប្រែថាអ្វីដែរអញ្ចឹងថ្ងៃនេះដែរយើងនឹងមកសិក្សាលម្អិតអំពី Quel នេះតើ Quel នេះគេប្រើយ៉ាងម៉េចរបៀបក្នុងការបង្កើតឃ្លានឹងបង្កើតយ៉ាងម៉េចហ្នឹងហើយអញ្ចឹងយើងមករៀនលម្អិតទាំងអស់គ្នាហ្នឹងហើយអញ្ចឹងឥឡូវនេះយើងមកមើលលម្អិតអំពី l'adjectif interrogatif Quel ទាំងអស់គ្នាអញ្ចឹងចំពោះ adjectif Quel នេះយើងចែកចេញជា4អញ្ចឹងទី1គឺ Quel ធម្មតានេះគឺយើងប្រើប្រាស់ជាមួយនឹង nom masculin singulier Quel plus nom masculin singulier អញ្ចឹងមានន័យថាចំណុចទី1នេះ Quel គឺយើងបូកជាមួយនឹងនាមភេទប្រុសឯកវចនៈអញ្ចឹង Quel មួយនេះយើងអាចប្រើប្រាស់បានតែជាមួយនឹងនាមភេទប្រុសឯកវចនៈទេយើងមិនអាចប្រើជាមួយនឹងនាមភេទស្រីទេបាទចំណែកឯចំណុចទី2 Quel ដូចគ្នាប៉ុន្តែមាន s ប៉ុន្តែចំពោះការប្រណុងសេគឺដូចគ្នា Quel ត្រង់ថាការសរសេរខុសគ្នាអញ្ចឹងចំពោះ Quel ដែលមាន s នេះដែរគឺយើងប្រើប្រាស់ជាមួយនឹង nom masculin pluriel nom masculin pluriel អញ្ចឹងគឺជានាមភេទប្រុសពហុវចនៈអញ្ចឹងមានន័យថាឃ្លាហ្នឹងគឺជាឃ្លាពហុវចនៈចំណែកឯទី3 Quel អញ្ចឹងខុសគ្នាអ្នកទាំងអស់គ្នាសំឡេងអាទី1ទី2នេះ Quel អាទី3នេះគឺ Quel អញ្ចឹងចំពោះ Quel នេះគឺយើងបូកជាមួយនឹង nom féminin singulier អញ្ចឹង nom féminin singulier មានន័យថាគឺជានាមភេទស្រីឯកវចនៈហ្នឹងហើយអញ្ចឹងយើងប្រើប្រាស់បានតែជាមួយនឹងនាមភេទស្រីទេឯកវចនៈខុសគ្នាពីឥឡូវហ្នឹងចំពោះចុងក្រោយនេះ Quel ដែលមាន s យើងបូកជាមួយនឹង nom féminin pluriel អញ្ចឹង nom féminin pluriel យើងមានន័យថាគឺជានាមភេទស្រីពហុវចនៈអញ្ចឹងសរុបជារួមមកចំណុចទី1នេះ Quel នេះគឺយើងប្រើប្រាស់ជាមួយនឹងនាមភេទប្រុសឯកវចនៈចំណុចទី2នេះគឺយើងប្រើប្រាស់ជាមួយនឹងនាម masculin គឺជានាមភេទប្រុសពហុវចនៈចំណុចទី3 Quel នេះគឺយើងបូកជាមួយនឹងនាមភេទស្រីឯកវចនៈចំណែកឯចំណុចចុងក្រោយនេះគឺយើងប្រើប្រាស់ជាមួយនឹងនាមភេទស្រីពហុវចនៈអញ្ចឹងឥឡូវនេះយើងបានស្គាល់អំពីប្រភេទនៃ adjectif interrogatif Quel ហើយគឺមានចំនួន4ឥឡូវនេះយើងនាំគ្នាទៅមើលតើការប្រើប្រាស់របស់វានឹងយ៉ាងម៉េចហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាបន្ទាប់ពីអ្នកទាំងអស់គ្នាបានស្គាល់អំពី l'adjectif interrogatif Quel ហើយឥឡូវនេះយើងមកឧទាហរណ៍ខ្លីៗដើម្បីឲ្យផ្ដល់ភាពងាយស្រួលអ្នកទាំងអស់គ្នាជាចំណុចដំបូងអញ្ចឹងអ្នកទាំងអស់គ្នាឃើញឃ្លាទី1គេឧទាហរណ៍ថា Quel vélo ហ្នឹងហើយអញ្ចឹង Quel អ្នកទាំងអស់គ្នាឃើញថាដោយសារតែពាក្យនេះគឺ vélo នេះដើរតួជានាមភេទប្រុសអញ្ចឹង masculin le vélo អញ្ចឹងហើយបានយើងប្រើជាមួយនឹង adjectif interrogatif ហ្នឹង Quel ហ្នឹងហើយអញ្ចឹង Quel vélo អញ្ចឹងសំណួរខ្លីៗបែបនេះមិនមែនមានន័យថាយើងដើរទៅដល់យើងសួរគេភ្លាម Quel vélo អញ្ចឹងគេស្ដាប់អត់បានទេអញ្ចឹងលុះត្រាតែគេដឹងអំពីប្រធានបទខាងលើមកឧទាហរណ៍ទៅឪពុកម្ដាយរបស់យើងនឹងនាំយើងទៅទិញកង់ដល់ពេលរួចទៅយើងដើរមើលកង់ហើយបន្ទាប់មកគាត់ក៏បានសួរប្រកាន់យើងថា Quel vélo ហ្នឹងហើយអញ្ចឹងកង់មួយណាដែលឯងចូលចិត្តអញ្ចឹងមានន័យថាគេនិយាយអំពីប្រធានបទពីលើហើយឲ្យយើងរើសយកមួយអញ្ចឹង Quel vélo កង់មួយណាចំណែកឧទាហរណ៍ទី2របស់យើងឧទាហរណ៍ទី2យើងថា Quel stylo អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ stylo ដើរតួជានាមភេទប្រុសដែលយើងថាលើ stylo ប៉ុន្តែក្នុងន័យនេះ
មាន S អញ្ចឹងយើងដាក់ថា le stilo ដែលជានាមភេទប្រុសពហុវចនៈអញ្ចឹងកាលណានាមភេទប្រុសពហុវចនៈយើងត្រូវប្រើប្រាស់ជាមួយនឹង adjective interrogatif នឹង quel មាន S អញ្ចឹង quel មាន S អ្នកទាំងអស់គ្នាដឹងហើយណាវាបូកជាមួយនឹងនាមពហុវចនៈអញ្ចឹងគេសួរថា quel stilo បិចអីខ្លះបិចណាខ្លះហើយអញ្ចឹងឧទាហរណ៍ថាយើងទៅរោឧទាហរណ៍ថាមានបិចច្រើនដល់ពេលរួចទៅមិត្តភ័ក្តិរបស់យើងថងទៅយកបិចឲ្យខ្ញុំបន្តិចមើល quel stilo បិចណាខ្លះហ្នឹងហើយអញ្ចឹងអាចប្រាប់មិត្តភ័ក្តិយើងថងអាក្រហមអសអាខៀវយកមកអញ្ចឹងវាច្រើនឃើញទេអ្នកទាំងអស់គ្នាឯចំណុចទី3គឺគេថា quel maison អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ maison នេះគឺជានាមភេទស្រីអញ្ចឹងដែលយើងថា la maison អញ្ចឹងកាលណានាមភេទស្រីយើងត្រូវប្រើប្រាស់ជាមួយនឹង adjective interrogatif quel ដែលបញ្ជាក់ឲ្យនាមភេទស្រីនឹងហើយអញ្ចឹងសញ្ញាសួរនៅតែមានពីព្រោះវាគឺជាប្រភេទប្រយោគសំណួរអញ្ចឹងគេសួរថា quel maison ផ្ទះមួយណាអញ្ចឹងឧទាហរណ៍ថាយើងទៅផ្ទះតារាអញ្ចឹងយើងនាំគ្នាមិត្តភ័ក្តិហ្នឹងទៅផ្ទះតារាដល់ពេលរួចទៅឃើញផ្ទះពីរហ្នឹងដូចគ្នាតារាប្រាប់ថាផ្ទះខ្ញុំហ្នឹងលបងពណ៌ខៀវអញ្ចឹងយើងទៅដល់ឃើញផ្ទះម៉ូតដូចគ្នាលបងពណ៌ខៀវដូចគ្នាអញ្ចឹងយើងសួរគេថាតារា quel maison ផ្ទះមួយណាទៅយើងអាចឆ្លើយប្រាប់មិត្តភ័ក្តិរបស់យើងថាអាឆ្វេងនឹងមួយក៏ស្ដាំអញ្ចឹងទៅឯសំណួរទី4របស់យើងគេសួរថា quel moto អញ្ចឹងសំណួរទី4នេះដែរយើងឃើញពាក្យ moto នេះគឺជានាមភេទប្រុសដែលយើងថា la moto ប៉ុន្តែដោយសារតែវាមាន s អញ្ចឹងវាដើរតួជាពហុវចនៈអញ្ចឹងពហុវចនៈ la នឹងលើគឺទៅលេហ្នឹងហើយអញ្ចឹងលេអញ្ចឹងយើងដឹងថាលេនៅក្នុងន័យនេះគឺនាមនេះគឺជានាមពហុវចនៈអញ្ចឹងហើយបានយើងប្រើ adjective interrogatif quel មាន s ហ្នឹងហើយឃើញទេ quel មាន s នេះហ្នឹងហើយអញ្ចឹងគេសួរថាម៉ូតូណាខ្លះអញ្ចឹងឧទាហរណ៍ថាខ្ញុំមានម៉ូតូ 3-4 ចុះហ្នឹងហើយអញ្ចឹងដល់ពេលរួចទៅខ្ញុំប្រាប់មិត្តភ័ក្តិរបស់ខ្ញុំថាទៅយកម៉ូតូនៅការ៉ាស់មកទៅសួរថា quel ម៉ូតូណាខ្លះមួយណាហ្នឹងហើយដែលយើងត្រូវយកមកផ្ទះហ្នឹងហើយអញ្ចឹងឧទាហរណ៍ហ្នឹងជាប្រភេទសំណួរខ្លីៗដែលយើងអាចសួរបានអញ្ចឹងយើងសួរថា adjective interrogatif quel នេះយើងអាចប្រើប្រាស់បានតែចំពោះនាម direct អញ្ចឹងឯងខ្លីៗបែបហ្នឹងទេអត់ទេគឺយើងអាចប្រើប្រាស់បានជាលក្ខណៈនាមខ្លីៗបែបនេះដោយយើងបានស្គាល់អំពីប្រធានបទពីខាងលើរួចហើយឬមួយក៏យើងអាចក្នុងការបង្កើតជា clear ដោយមានកិរិយាសព្ទមានអីត្រឹមត្រូវដើម្បីសួរដែរពីព្រោះវាគឺជាប្រភេទសំណួរដែលយើងអាចសួរបានលក្ខណៈបង្កើត clear ឲ្យបានត្រឹមត្រូវហ្នឹងហើយអញ្ចឹងឥឡូវនេះយើងនាំគ្នាទៅមើលទាំងអស់គ្នាតើការបង្កើត clear ដែលត្រឹមត្រូវតាមរយៈ quel នេះតើយើងបង្កើតយ៉ាងម៉េចអញ្ចឹងឥឡូវនេះបន្ទាប់ពីយើងបានឧទាហរណ៍ខ្លីៗរួចហើយឥឡូវនេះយើងមកមើលអំពីទម្រង់ក៏ដូចជាការបង្កើត clear ប្រភេទប្រយោគសំណួរទាក់ទងមួយ adjective interrogatif quel នេះទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងខ្ញុំដាក់តែមួយស្រួលពីព្រោះនេះ quel អញ្ចឹង quel មួយនេះគឺមានន័យថា quel ទាំង4ដែលយើងបានរៀនពីមុនមកគឺការប្រើប្រាស់ដូចគ្នាអញ្ចឹង quel បូកជាមួយនឹង verb ហើយបូកជាមួយនឹង object ប៉ុន្តែ object នៅក្នុងន័យនេះគឺជាលក្ខណៈនាមពីព្រោះអ្នកទាំងអស់គ្នាដឹងហើយថាទម្រង់នៃ clear របស់យើង quel នេះគឺយើងប្រើប្រាស់ជាមួយនឹងនាមអញ្ចឹងនាមភេទប្រុសយើងប្រើយ៉ាងម៉េចនាមភេទស្រីយើងប្រើយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នាមកមើលទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាមកមើលចំពោះឧទាហរណ៍របស់យើងឧទាហរណ៍ទី1យើងថា quel ton nom អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ nom នេះគឺលឿន nom អញ្ចឹងជាឈ្មោះហ្នឹងហើយទៅសួរថាតើអ្នកឯងនឹងឈ្មោះអ្វីអញ្ចឹងអ្នកទាំងអស់គ្នាមើលមូលហេតុអីបានជាយើងប្រើ quel មួយនេះដោយសារតែ nom ឃើញទេ nom ហ្នឹងគឺជានាមភេទប្រុសអញ្ចឹងកិរិយាសព្ទដែលយើងប្រើគឺជា verb être តើឈ្មោះរបស់អ្នកឯងហ្នឹងគឺអ្វី quel ton nom ឃើញទេហ្នឹងហើយអញ្ចឹងគឺជាប្រភេទប្រយោគសំណួរដែលគេអាចសួរបែបហ្នឹងបានអញ្ចឹងអ្នកទាំងអស់គ្នាមកមើលសំណួរទី2សំណួរទី2របស់យើងគេសួរថា quelle est ta date de naissance អញ្ចឹងមានន័យថាតើថ្ងៃខែឆ្នាំកំណើតរបស់អ្នកឯងហ្នឹងគឺអ្វីហ្នឹងហើយអញ្ចឹងគេចង់ដឹងអំពីថ្ងៃខែឆ្នាំកំណើតរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេអញ្ចឹង clear មួយនេះគេប្រើ la date de naissance អញ្ចឹង ta date de naissance ដោយសារតែពាក្យ date នេះគឺ la date អញ្ចឹង la date de naissance អញ្ចឹងគឺជានាមភេទស្រីអញ្ចឹងហើយបានជាយើងប្រើ adjective interrogatif quel ដោយសារយើងចង់ដឹងពីអីចង់ដឹងអំពី date de naissance quelle est ta date de naissance តើថ្ងៃខែឆ្នាំកំណើតរបស់អ្នកឯងហ្នឹងគឺជាអ្វីអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេភាគច្រើនគឺយើងប្រើកិរិយាសព្ទ verb être អញ្ចឹងគឺគេចង់ដឹងតាក់ទងជាមួយនឹងតើថ្ងៃខែឆ្នាំកំណើតរបស់អ្នកឯងគឺអ្វីតើឈ្មោះរបស់អ្នកឯងគឺអ្វីដោយសារតែ verb être នេះគឺយើងបកប្រែថាគឺជានៅអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេយើងមានថាគឺជាអញ្ចឹងតើថ្ងៃខែឆ្នាំកំណើតរបស់អ្នកឯងគឺជាអ្វីចំណែកឯសំណួរទី3 quels sont vos livres préférés អញ្ចឹងមានន័យថាតើសៀវភៅរបស់អ្នកឯងណាខ្លះដែលអ្នកឯងចូលចិត្តហ្នឹងហើយ vos livres អ្នកទាំងអស់គ្នាឃើញទេអញ្ចឹង vos នេះដើរតួជា adjective possessive ដែលជាបញ្ជាក់ឲ្យកម្មសិទ្ធិអញ្
ចឹងជារបស់សភៅរបស់អ្នកណារបស់អ្នកឯងតើសភៅអ្នកឯងណាខ្លះដែលអ្នកឯងចូលចិត្តចឹងគេសួរថាតើសភៅក្នុងចំណោមសភៅទាំងអស់របស់យើងតើសភៅណាខ្លះដែលយើងនឹងពេញចិត្តហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញលីវលីវនេះដើរតួជានាមភេទប្រុសលើលីវប៉ុន្តែដោយសារតែយើងចង់ឲ្យឃ្លាមួយនេះដើរតួជាពហុវចនៈដែលយើងចង់សួរថាណាខ្លះអញ្ចឹងហើយបានយើងប្រើ adjective interrogative quel ហ្នឹងហើយ adjective interrogative quel នេះអ្នកទាំងអស់គ្នាឃើញទេ quel មួយនេះគឺមាន s គឺតំណាងឲ្យនាមភេទប្រុសពហុវចនៈចឹងសំណួរទី4របស់យើងគេសួរថា quels sont ses couleurs préférées quels sont ses couleurs préférées អញ្ចឹងអ្នកទាំងអស់គ្នាឃើញ C ត្រង់នេះមានន័យថាគេចង់សួរទៅលើបុរសទី3ហើយពីព្រោះតែ adjective possessive របស់យើងគឺ sont ça c'est យើងសំដៅទៅលើបុរសទី3ហ្នឹងហើយអញ្ចឹងអានេះ couleur នេះគឺ la couleur អញ្ចឹងគឺជានាមភេទស្រីអញ្ចឹងកាលណានាមភេទស្រីគឺយើងដាច់ខាតត្រូវតែប្រើជាមួយនឹង adjective interrogative quel បន្ទាប់មកយើងមើលទៀតថាតើនាមដែលយើងចង់បានហ្នឹងតើជាឯកវចនៈគឺពហុវចនៈអញ្ចឹងនៅក្នុងឃ្លារបស់យើងនេះគឺជានាម la couleur នេះគឺដើរតួជាពហុវចនៈអញ្ចឹងពហុវចនៈយើងថា les couleurs ហ្នឹងហើយយើងអត់ថា la couleur ទេ la couleur គឺឯកវចនៈអញ្ចឹងបានគេប្រើ adjective interrogative នេះ quel អ្វីអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងគេសួរថាតើពើណាខ្លះដែលអ្នកឯងចូលចិត្តហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើងមកមើលទម្រង់មួយទៀតទាក់ទងអំពីការប្រើប្រាស់លេខ adjective interrogative quel អញ្ចឹងទម្រង់មួយនេះគឺយើងយក quel បូកជាមួយនឹងនាមអញ្ចឹងយើងយកនាមមកដាក់ផ្ទាល់ជាមួយនឹង adjective interrogative quel បន្ទាប់មកយើងបូកជាមួយនឹង verb ហើយយើងបូកជាមួយនឹង sujet អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយណាទម្រង់ក្នុងការបង្កើតឃ្លាកាលណាយើងយក verb មកដាក់មុខ sujet ទៅដាក់ក្រោយអានឹងវាជាលក្ខណៈទម្រង់ដែលគេចូលចិត្តប្រើប្រាស់ញឹកញាប់ហើយក៏យើងអាចថាទម្រង់លក្ខណៈផ្លូវការដែរហ្នឹងហើយអញ្ចឹងយើងមកមើលឧទាហរណ៍របស់យើងឧទាហរណ៍របស់យើងគេថា quel livre achètes-tu quel livre achètes-tu ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេក្នុងចំណុចនេះយើងកុំភ្លេចដាក់ tiret ផងកាលណាយើងយក verb មកដាក់មុខ sujet ដាក់ក្រោយកុំភ្លេចដាក់ tiret បើយើងអត់ដាក់គឺខុសហើយខ្ញុំតែងតែនិយាយម្ដងហើយម្ដងទៀតកាលណាដែលយើងបង្កើតប្រយោគសំណួរអញ្ចឹងអ្នកទាំងអស់គ្នាមកមើលតាក់ទងជាមួយនឹង livre អ្នកទាំងអស់គ្នាឃើញទេ livre គឺដើរតួជានាមភេទប្រុសដែលយើងថា le livre អញ្ចឹងហើយបានជាយើងដាក់ adjective interrogative quel អញ្ចឹង quel livre សៀវភៅមួយណាឃើញទេ quel livre achètes-tu សៀវភៅមួយណាដែលអ្នកឯងទិញឧទាហរណ៍អញ្ចឹងទៅកន្លែងហាងកន្លែងអីអញ្ចឹងទៅមិត្តភក្តិយើងសួរទិញសៀវភៅមួយណាហ្នឹងភាសាខ្មែររបស់យើងដែលយើងភាសាកាត់បាទចំណែកឯឧទាហរណ៍ទី2ឧទាហរណ៍ទី2អ្នកទាំងអស់គ្នាឃើញគេថា quel robe préférez-vous quel robe préférez-vous អញ្ចឹងមានន័យថាតើរ៉ូបមួយណាដែលអ្នកឯងចូលចិត្តដែលអ្នកឯងពេញចិត្តឧទាហរណ៍តើរ៉ូបមួយណាដែលអ្នកឯងចូលចិត្តឬក៏ពេញចិត្តហ្នឹងហើយអញ្ចឹងយើងមើល robe គឺជានាមភេទស្រីដែលយើងថា la robe ឃើញទេ la robe អញ្ចឹងបានជាយើងប្រើ adjective interrogative quel ដែលតំណាងឲ្យភេទស្រីអញ្ចឹង robe មួយណាដែលអ្នកឯងពេញចិត្តឧទាហរណ៍គេសួរបែបនេះអញ្ចឹងនិយាយថាខ្ញុំពេញចិត្ត robe ពើខៀវឧទាហរណ៍អញ្ចឹងទៅហ្នឹងហើយឯឧទាហរណ៍មួយទៀត quel habit choisissez-vous quel habit choisissez-vous ហ្នឹងហើយអញ្ចឹង habit អញ្ចឹងគឺជានាមភេទប្រុស l'habit អញ្ចឹងហើយបានជាយើងប្រើ quel habit ហ្នឹងហើយអញ្ចឹងដោយសារតែ habit ហ្នឹងគឺជានាមភេទប្រុសហើយពហុវចនៈទៀតអញ្ចឹងហើយបានជាយើងប្រើ quel habit choisissez-vous តើសម្លៀកបំពាក់ណាខ្លះដែលអ្នកឯងជ្រើសរើសឯចំណុចចុងក្រោយ quel carte jouons-nous ce soir quel carte jouons-nous ce soir អញ្ចឹងគេសួរថាតើយប់នេះយើងលេងប្រភេទកាតអីកាតនឹង B ហ្នឹងហើយអញ្ចឹងយប់នេះយើងលេង B អីអញ្ចឹងដោយសារតែកាតនៅក្នុងស្រុកបារាំងអ្នកទាំងអស់គ្នាដឹងហើយកាតវាមានច្រើន Uno ក៏គេចាត់ចូលក្នុងប្រភេទកាតហើយវាមានកាតផ្សេងទៀតដូច B របស់យើងដែលយើងលេងហ្នឹងក៏គេហៅថាកាតទៅដែរហ្នឹងហើយអញ្ចឹងគេសួរយើងថាកាត jouons-nous ce soir តើយើងនឹងលេងប្រភេទ B អីគេនៅយប់នេះអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ la carte នេះគឺយើងប្រើថា la carte អញ្ចឹងចំពោះ la carte មិនមែនយើងលេងតែមួយស្លឹកណាជើវាច្រើនអញ្ចឹងហើយបានជាយើងដាក់ S ដោយសារតែ les cartes អញ្ចឹងបានជាយើងប្រើ adjective interrogative ហ្នឹង quel ហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹងប្រភេទពាក្យសម្រាប់ចោទសួរ adjective interrogative quel នេះគឺក្បួនរបស់វាគឺមានបែបនេះអញ្ចឹងឥឡូវនេះបន្ទាប់ពីយើងបានស្គាល់អំពីរបៀបបង្កើតអញ្ចឹងយើងនាំគ្នាទៅមើលអំពីរបៀបនៃការឆ្លើយវិញតើការឆ្លើយនេះឆ្លើយយ៉ាងម៉េចអញ្ចឹងឥឡូវនេះយើងមករៀនឆ្លើយអំពី adjective interrogative quel អញ្ចឹងប្រភេទនៃការឆ្លើយហ្នឹងអត់ខុសគ្នាពីប្រភេទសំណួរទូទៅទេអញ្ចឹងឆ្លើយដូចគ្នាហ្នឹងហើយអញ្ចឹងឧទាហរណ៍ខ្ញុំឧទាហរណ៍ទី1ថា quelle est ta date de naissance quelle est ta date de naissance អញ្ចឹងគេសួរថាតើថ្ងៃខែឆ្នាំកំណើតរបស់អ្នកឯងហ្នឹងគឺអ្វីហ្នឹងហើយអញ្ចឹងគេចង់ដឹងគឺគេចង់ដឹងពីអី date de naissance អ
chẳng để tao kia khơi nhé kia xua ta đạt được này xong nè chẳng mình hai ảo vây đã sầm khăn cứ ta đạt được này xong chẳng cana bảo phết sầm nuôi cái xua ta dương trời chơi mà vẫn cứ mà khơi nhé việc đôi đặc biệt cái xua tuy dương chơi với giờ đôi kia này chẳng ta cứ chia bảo phết adjective possessive chẳng cana cái xua ta chẳng ta là bỏ ảnh chẳng rồi bỏ nhóm cứ mà bị pro đạt được này xong cứ là đạt được này xong chẳng hay bàn dương thá mà đạt đơn này xong khơi nhé ngay khai trăm cầm nát được bọc nhóm cư chẳng đạ mỏ khai trăm cầm nát được bao dương màn lơ disnov doáng mil nó xoắn cắt khởi vang xây là ngày chẳng cứ dương slide bám năng người kia mỏ ai chấm này u thì ho thì pì cái lưu và asset từ túi cái lưu và asset từ túi là ngày chẳng cái số và phải sắm nón cái số tùy chẳng cái số thật ta giờ phơi mùi ná đây là anh tình là ngày chẳng cái số tùy chẳng cái nào cái số tùy dương slide với giờ chẳng chỉ mùi web ấy web asset chẳng giờ cứ j'achète le livre en français j'achète le livre en français chúng tin sẽ phơi bà rằng đặc biệt để dân ta tin sẽ phơi cứ miền đã sẽ phơi từ điệp kia bà rằng Espagne Anh ấy dân từ và tập mắc cái xuôi dân thật cái livre achète tùy đại tin sẽ phơi nà chứ những tha tới chúng vô sẽ phơi bà rằng chẳng j'achète le livre en français bà là ngày trước anh nói chơi chẳng tại anh ấy có dân ai chơi băng đệ cái nạp sen đấy ưu thì thôi dân từ ban là lay xuôi thật cái livre achète tùy ngày từ ban là lay tin sẽ phơi nà tin sẽ phơi ấy ưu thì thôi chẳng á giống như slide tới j'achète le BD j'achète le roman là ngày giống như tin sẽ phơi roman tin ởประเภท bằng dessiné ưu thì thôi chẳng mà chẳng tiện tông cho môi nơi chấm đợi đấy l'adjective interrogatif quel có ai đào tua chỉ adjective exclamative phong đài chẳng adjective exclamative ní cứ chia ประเภท adjective chẳng miền này thao việc bằng hai nhóm pi arom rồi bao nhiêu tiện tông pi cắt nhẹ ba là vây muối đây việc copy proc ở đây ưu thì họ clear thì muối bao nhiêu cái thằng Quel bộ tông chẳng anh nó chỉ lệ cái nạ siết khí kêu chỉ lệ cái nạ để dương ở dây nó đói tờ lang sùng lên phòng như thà Quel bộ tông chẳng mình này thà ca sự thiết ấy có là om lệ tê là ngày chẳng mình lệ cái nạ chẳng á bây giờ dương nhẹ phá là chẳng là ngày thì pro cana dương dây bộ tông thầm đã ca sự thiết là tay dương tham bịa Quel bộ tông chẳng mình là ca sự thiết là vậy mà lệ tê chấm này eclectic dương thà Quel belle fille là ngày chẳng khơi xây xã được nè đào máu nhưng dạng chàm về tới người ta Quel belle fille chứ người ta chồng nè xây ní xã đây có xã mà lấy té nó là ngày nó lẹ cái nại dừng trắng á tại bậc máy nhưng này ta có khi đắng hạ xã đây mà lấy té nhưng piệu mùi tiết rồi hấp ra là ngày trắng mùi tiết Quel bon dîner chứ mình đi thay dương từ nhà một hộp nơi lại nhờ tiền một phe rồi mới còn nơi restaurant ấy mùi chẳng tới một hộp nó bị nganh o cha bị xé là Quel bon dîner một hộp ní bất chỉ nganh nó mới cả HP là nghĩ ní ấy có nganh dạng để tê trong này em thì 4 Quelle belle voiture chẳng như này thà lan ở vậy có sát dạng này tê là ngày chẳng ui thôi nhưng khi lan mùi để sát chẳng như thà Quelle belle voiture lan ở vậy có sát mà để tê là ngày chẳng để tao khía bận tập bị dân ban riêng ông pí lấy adjective interrogatif Quel rồi ăn hơi lời ní trong đạo làm hạt chấm nón buồn đã bây ở địa tao khía một bình là ngày chẳng để tao khía ai cũng bình màu khi chật lót trong này hết để tao khía chật lót này mũi cứ dán tới một bình adjective interrogatif nâng Quel là ngày chẳng muốn nâng địa tao khía ai đăng thà địa tao khía cua tay bầm bình Quel mùi ná dân địa tao khía tới tay phơi cá mưa từ lơ ông pí niêm này mùi là ngày chẳng niêm khla trong đăng tại trong ở tân ban bằng riêng này tao khía thì còn tay này tao khía ai phơi cá xoay rốt niêm nứng nơi trong vai chân được cầm để ai dân đăng thà ta niêm nứng pet pro rồi pet sấy chẳng np để dân ai đăng thành niêm nâng chỉ pet pro rồi pet sấy hái viên ng pro phim nghi sửa này tao khía trong cá bầm pin adjective interrogative Quel nó từ trong kia đi mùi đời này tao khía đăng thà niêm mùi nâng chỉ pet pro này tao khía đã Quel từ bà niêm nuôi chỉ pet sấy này tao khía đã Quel từ còn tay dương complete mới thành niêm nâng pet pro rồi pet sấy nâng bộ hụt bài chấn rồi mới cái ai bài chấn và sân bà niêm nâng chỉ pet pro ai bài chấn dương đã Quel thầm đà từ bà niêm nâng chỉ niêm pet pro còn tay bộ hụt bài chấn dương đã Quel là bài e từ tay bà niêm nâng pet sấy dương đã Quel bà niêm nâng pet sấy bộ hụt bài chấn dương đã Quel là bài e từ là ngày chẳng np để này tao khía phơi lồng hạt đi hái nè tao khía ai sửa xe chấm like được bọn nè tao khía được khang trong video ní rồi mỗi cần nè tao khía ai nhau chấm like được bọn nè tao khía một căn page được bọn SALA Let's Learn French trong một vở cá cái chú nè tao khía trong những video tiện tông ở pi adjective interrogative Quel từ bàn mình chọc hái trong được khấn than nè tao khía ai vô bán ở với để trong bán bộ slide trong video ní và sân bọn nè tao khía miền chấm ngó trong người đi trong cá slide top từ căn nè tao khía đợi nè tao khía cănแต่chat chôn một trong page được bọn SALA Let's Learn French rồi mỗi có nếu khang trong video ní trong đi trong cá slide top rồiสมมุติរបស់អ្នកទាំងអស់គ្នាអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup over